Lúc nét niên kinh nhá chìa tí mệt trầy, rất tạp bà khát xìm riếp, bàn cho ràn chó ca chọt bà cánh rộ bọc lục khâm về sạ, thà dục thay đất chùn chùn bô rốt tập tía, nâng hào ca chọt bà cánh đi thá, còn bông tay bổng vẽ ca chạp à róm lơ tùng vơ bọc bà rộ bọc luôn. Khát xìm riếp, rất tạp bà khát xìm riếp bàn chênh sạch khá đầy bà rốt tì căm khlăng khlăng, chùm bô lục khâm về sạ, ប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានចោតប្រកាន់អាញាធរបានយកលុយថ្លៃការដឹកជញ្ជូនប្រជាពលរដ្ឋចេញពីចំការត្រឡប់ទៅផ្ទះវិញរដ្ឋបាលខេត្តសៀមរាបបានចរានចោលការចោតនេះនឹងបានហៅការចោតប្រកាន់របស់បុគ្គលខឹមវាសនាកំពុងតែបង្វែរការចាប់អារម្មណ៍របស់ពលរដ្ឋទៅលើទង្វើបោកប្រាស់របស់ខ្លួនវិញប្រតិកម្មរបស់រដ្ឋបាលខេត្តសៀមរាប បានកាត់ឡើងបន្ទាប់ពីលោកខឹមវាសនាតាមរយៈគេហទំព័រ Facebook នឹងមិនបានផ្ដល់បាយទឹកអីនោះឡើយរដ្ឋបាលខេត្តបានអះអាងថាក្រោមការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលដែលមានសម្ដេចតេជោជានាយករដ្ឋមន្ត្រីជាប្រមុខគណៈបញ្ជាឯកភាពរដ្ឋបាលខេត្តបានរៀបចំក្រុមគ្រូពេទ្យរថយន្តសង្គ្រោះរថយន្តដឹកជញ្ជូនប្រជាពលរដ្ឋទៅលំនៅឋានវិញនិងចែកអាហារឲ្យដោយមិនគិតថ្លៃចំនួន15នាក់និងរថយន្តមានចំនួន3គ្រឿង ក្នុងនោះប្រជាពលរដ្ឋនិងសកម្មជនគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យភាគច្រើនសម្រេចចិត្តធ្វើដំណើរទៅលំនៅឋានវិញដោយមធ្យោបាយខ្លួនឯងផ្ទាល់ឬសាច់ញាតិនិងជួលមធ្យោបាយដឹកជញ្ជូនខាងក្រៅជាមួយនឹងប្រតិកម្មនេះរដ្ឋបាលខេត្តសៀមរាបបានប្រកាសសូមស្វាគមន៍និងស្នើទៅដល់លោកខឹមវាសនានិងប្រជាពលរដ្ឋដែលរងគ្រោះដោយជាការចោទប្រកាន់រូបខាងលើសូមបង្ហាញភស្តុតាង ដល់ក្រុមការងាររដ្ឋបាលខេត្តសៀមរាបដែលស្នាក់នៅបណ្ដោះអាសន្ននៅមុខចំការនៅភូមិថ្មជលឃុំត្បែងស្រុកបន្ទាយស្រីឬនៅឯសាលាខេត្តសៀមរាបឬទំនាក់ទំនងតាមលេខទូរស័ព្ទ0773 608 808នៅក្នុងសេចក្តីប្រកាសព័ត៌មានប្រតិកម្មរបស់លោកខឹមវាសនានៅថ្ងៃទី8ខែកញ្ញាឆ្នាំ2022នេះរដ្ឋបាលខេត្តសៀមរាបបានសង្កត់ធ្ងន់ធ្ងន់ថា បុគ្គលខឹមវាសនានៅតែបន្តចេតនាក្រក់បន្តភូតភរកុហកបោកប្រាស់ចោទប្រកាន់និងដាក់បន្ទុកមកលើដំណោះស្រាយរបស់ប្រតិភូក្រសួងមហាផ្ទៃនិងគណៈមេបញ្ជាការឯកភាពរដ្ឋបាលខេត្តក្នុងន័យបង្វែរការចាប់អារម្មណ៍អ្នកគ្រប់គ្រងខ្លួនឬចាញ់ឧបាយកលបោកប្រាស់របស់ខ្លួនកន្លងមកនៅក្នុងសេចក្តីប្រកាសព័ត៌មាននេះរដ្ឋបាលខេត្តសៀមរាបបានចាត់ទុកការផ្សព្វផ្សាយព័ត៌មានរបស់លោកខឹមវាសនា ពាក់ព័ន្ធទៅនឹងព័ត៌មានអវសានពិភពលោកដែលទឹកដឹកនោះជាការផ្សព្វផ្សាយប្រឌិតព័ត៌មានគ្មានមូលដ្ឋានវិទ្យាសាស្ត្រការផ្សព្វផ្សាយអបិយជំនឿប្រឌិតរវើរវាយខុសពីការពិតរដ្ឋបាលខេត្តបានបន្ថែមទៀតថាការប្រមូលផ្ដុំរបស់លោកខឹមវាសនាបានបង្កនៅផលវិបាកជាច្រើនរួមមានជាអាចបញ្ហាទំនាក់ទំនងក្នុងគ្រួសារបញ្ហាជីវភាពការបាត់បង់ការងារ ការលះបង់ទ្រព្យសម្បត្តិការខាតពេលវេលាការអាក់ខានការសិក្សារបស់ក្មួយសិស្សានុសិស្សបញ្ហាសុខភាពប្រឈមនឹងជំងឺកូវីដ-19 និងជំងឺផ្សេងៗទៀតផង